បងប្អូនស្វែងរកកន្លែងរូបថតមែនទេថតរូបស្អាតកន្លែងទីតាំងស្អាតនៅខាងកើតផ្សារព្រៃទាហាងថតរូបតារាពេញចិត្តមានទទួលដាក់ស៊ុមកាត់ស៊ុមមានលក់គ្រឿងផ្លាទីនទឹកទៀបពុកម៉ែអាចបងរំលោះបានទីតាំងខាងកើតផ្សារព្រៃទាអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទីកន្លែងនេះហើយគឺជាកន្លែងបងរំលោះគ្រឿងផ្លាទីនទឹកទៀបអញ្ចឹងកន្លែងនេះគឺមានថតរូបផ្លាត់រូបកូពីរូបធ្វើ CV បោះពុំធៀបការទទួលដាក់ស៊ុមរូបចាក់បាទសួស្តីពុកម៉ែបងប្អូនជួបគ្នាម្ដងទៀតបាទជម្រាបសួរឲ្យសុខសប្បាយអស់គ្នាអត់អឺបងប្អូនណាថ្ងៃនេះខ្ញុំមានខ្សែដៃចូលពី3ឈុតថ្មីថ្មីណាពុកម៉ែបងប្អូនចង់បានអត់បាទ ប្រភេទខ្សែដៃបរោះបាទអានេះ6ទឹក6ទឹកបងបងណាដែរអាយុចាប់ពីត្រឹម8 10ឡើង30ជាងអីហើយគីឡូត្រឹមអឺ55ទៅ60ពុកម៉ែបងប្អូនពាក់ត្រូវតែខ្សែដៃណាបាទស្អាតណាស់ពុកម៉ែបងប្អូនបាទហើយអានេះពុកម៉ែបងប្អូនចំពោះដែលបងបងណាដែលគាត់រៀងតូចតូចបាទអញ្ចឹងពាក់ទៅមិនស្អាតហើយស្រាលមែនទេបាទស្រាលពុកម៉ែបងប្អូនស្រាលបាទអញ្ចឹងបងប្អូនយើងពេញចិត្តស្រឡាញ់ណាឆាតមកខ្សែដៃសម្រាប់បងបងអានេះមានចំនួនប្រហែលជា3ខ្សែ4 4ខ្សែដែរពុកម៉ែបងប្អូនបាទមាន4ខ្សែមាន4ខ្សែទេ បងបងស្រឡាញ់មួយណាយកមួយហ្នឹងណាបាទហើយចំពោះដែលបងបងដែលគាត់ស្រឡាញ់ពេញចិត្តប្រភេទសាច់ផ្លាទីនទឹកទៀបពុកម៉ែបងប្អូននេះជាប្រភេទផ្លាទីនទឹកទៀបណាបាទមិនមែនផ្លាទីនទឹក3ទឹក5ទឹក7អីគេអត់មានទេបងលក់តែទឹកទៀបឲ្យពុកម៉ែបងប្អូនពុកម៉ែបងប្អូនតម្លៃវាគឺមួយខ្សែនេះតែ50រៀលទេណា50លក់បានបងលក់បានពុកម៉ែបងប្អូនចង់បងលក់បានដែរបាទខ្សែស្អាតទេពុកម៉ែបងប្អូនបាទបងបងបងប្រុសស្រឡាញ់ឆាតមកណានេះចិត្តចូលឆ្នាំហើយតម្លៃអត់ថ្លៃទេ50រៀលទេបងខាត់ស្នូតែ5 10រៀលទេនេះ 50ខាត់ឆ្នោ5 10លក់វិញបាន35មកស្រាលមែនតើណាទឹកទៀបពុកម៉ែបងប្អូនភាពគុណភាពល្អហ្មងនិយាយមែនបាទបងប្អូនខ្លះថាចុះបើពាក់គុណភាពល្អគេមិនមែនពាក់ផ្លាទីនទឹក5ទឹក3ទេអាគេពាក់អាទឹកទៀបហ្នឹងហ្នឹងមែនទេបងមានលក្ខណៈរបស់វាខ្ញុំប្រាប់ប្រភេទផ្លាទីនទឹកទៀបយើងពុកម៉ែបងប្អូននិយាយឲ្យម៉ាត់ទៅចំហ្មងណាវាគឺជាប្រភេទបាទធាតុបាទផ្សំបើនិយាយអស់វាជាផ្ដើមធាតុផ្ដើមសម្រាប់ដាក់ទឹកអឺ បាក់ទៀនទឹក3ទឹក5អញ្ចឹងទឹក3ទឹក5មានបានដោយសារអីយើងមានធាតុមួយតឡឹងបញ្ចូលមាស 5G ជាមួយនឹងធាតុមួយតឡឹងហ្នឹងគឺយើងខ្លាយជាផ្លាទីនទឹក5ចាំច្បាស់បងប្អូនកំឡំតែខ្លះអត់ដឹងថាមិនអានធាតុហ្នឹងស្អីគេកន្លៃបាទអាខ្លះហ្នឹងធាតុហ្នឹងស្អីគេបងបាទគេសួរខ្ញុំច្រើនទេអាខ្លះគេថាធាតុហ្នឹងកន្លៃធាតុហ្នឹងដែកថាមែនទេបងធាតុបងបងជាងមាសពិតជាដឹងច្បាស់ខ្ញុំនិយាយខុសត្រូវអីក៏ប្រកាន់ខ្ញុំណាព្រោះខ្ញុំអ្នកលក់ឯងខ្ញុំមិនមែនជាងអ្នកធ្វើផ្ទាល់ទេណាពុកម៉ែបងប្អូននិយាយគ្នាឲ្យព្រោះបងបងជាងមាសក៏ដឹងដែរពេលខ្លះបងបងជាងមាសមើលដែរគាត់ថាអានេះចេះតែនិយាយទេព្រុសនិយាយទៅបងបងពុកម៉ែបងប្អូនហើយសម្រាប់ធាតុនេះពុកម៉ែបងប្អូនរាល់បងបងណាដែលគាត់ស្រឡាញ់ពេញចិត្តជាតិនេះគឺប្រើបានយូរដូចគ្នាល្អដូចគ្នាសម្រាប់បងបងណាដែលគាត់មិនអាឡែស៊ីបាទឬបងបងណាដែលសាច់គាត់ជូរចំពោះបងបងស្រីបងប្រុសណាដែលគាត់សាច់ជូរពុកម៉ែបងប្អូនពាក់ទៅគឺល្អហើយភ្លឺហើយស្អាតហ្មងភ្លឺហើយស្អាតបាទភ្លឺអញ្ចឹងស្អាតបានរហូតនិយាយមែនអត់មិននិយាយពូតពកុហក4 10 20រៀលយក5មកស្បត់ឥឡូវហ្នឹងចំពោះបងបងណាដែលគាត់ជូរសាច់គាត់ជូរពាក់ទៅភ្លឺស្អាតអញ្ចឹងតែបើសាច់ផ្អែមពុកម៉ែបងប្អូនហើយដាក់តែលាកដាក់ទៅខ្មៅដាក់ទៅផុយមកបាទសាច់ផ្អែមពុកម៉ែបងប្អូនដាក់អីក៏ត្រូវដែរកុំថាឡើយប្រើធាតពុកម៉ែបងប្អូនសាច់ផ្អែមប្រើតែមាសក្រហមទេងពាក់តែមួយទឹកមាសគេឡើងពណ៌ជាអាណូគេហៅកាអាណូឥឡូវមិនអញ្ចឹងនិយាយនិយាយមែនបាទអញ្ចឹងចំពោះបងបងណាដែលគាត់ស្រឡាញ់ពេញចិត្តបងមកមកខាតមកក៏បានបងលោកក៏បានដែរ50ទេបាទ50 50ឈ្នួលតែ5 10រៀលទេណាឈ្នួលហ្នឹងខ្ញុំយកឲ្យទៅជាងនេះអត់មានចំណេញទេណាបាទឈ្នួលជាងគេគិតមក5 10ហើយតែឥឡូវលក់អស់តិចទៀតយកឲ្យបានចូលទៀតពុកម៉ែបងប្អូនណាជួយបងប្រុសមកមកហាងតារាពេញចិត្តនៅប្រទេសយើងនេះខាងកើតផ្សារប្រទេស OK អានេះស្ដាយបងប្អូនមួយទៀតជូនស្រីស្រីបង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 ស្រីស្រីនេះស្អាតមែនបងសម្រាប់បងបងតែអានេះធ្ងន់អានេះមិនមែនផ្លាទីនទឹកទៀតទេអានេះគេហៅថាមាសអ៊ីតាលីពុកម៉ែបងប្អូនមាសអ៊ីតាលីហើយមាសអ៊ីតាលីនេះក្រុមមេអត់កើតទេបាទក្រុមមេអត់កើតទេពុកម៉ែបងប្អូន តែគ្រាន់តែថាពលឺវាគឺស្អាតរហូតវានៅចាំងចែងចាំងរហូតចាំងភ្លឺចឹងរហូតតែគ្រាន់តែយើងទៅពេលដែលវាអស់អាជាតិភ្លឺអស់អីហើយ3 4ឆ្នាំអស់ហើយប្រូមេអត់ជាប់ទេអាមេអ៊ីតាលីហ្នឹងបាទគឺមានច្រើនខ្សែដែរបងម៉ែបងប្អូននេះនេះមើលបាទអានោះសម្រាប់មេអ៊ីតាលីបងម៉ែបងប្អូននេះនេះឃើញទេអ៊ំណាអ៊ំពីលៀនយកយកកន្លះឡូនេះបងនេះមើលហើយអានេះអ៊ីតាលីសុទ្ធបាទគេហៅថាមាសអ៊ីតាលីបងម៉ែបងប្អូនហើយនេះបាទមាសអ៊ីតាលីហើយមាសអ៊ីតាលីនេះបងម៉ែបងប្អូនគឺនៅចែងចាំងចឹងផងពាក់យ៉ាងម៉េចគឺនៅតែស្អាតភ្លឺត្រែងចឹងភ្លឺបាទភ្លឺរហូតបងម៉ែបងប្អូនមាសអ៊ីតាលីសួរថានឹងតម្លៃម៉ែពួកអូនបាទបងម៉ែបងប្អូនតម្លៃអត់ថ្លៃទេមួយខ្សែវា60រៀលឈ្នួលវាអានេះ20រៀលឈ្នួលរៀងថ្លៃតិចហើយបាទឈ្នួល20រៀលបងម៉ែបងប្អូនទិញចូលវិញដូចគ្នាទិញចូលដូចគ្នាមាសអ៊ីតាលីក៏ទិញចូលដែរបងម៉ែបងប្អូនណាមិនមែនទិញតែគ្រឿងធាតុទេ ឲ្យតែចេញពីកន្លែងខ្ញុំទៅស្អីវិញក៏ដោយតែខ្ញុំទិញចូលវិញដែរពុកម៉ែបងប្អូនខ្ញុំមិនឲ្យពុកម៉ែបងប្អូនខាតទេព្រោះឥឡូវសម័យបើអត់លុយមិនអញ្ចឹងហ៎ បងក៏បោលុយខ្ញុំក៏បោលុយដែរតែបើបងមានលុយតិចបងពាក់ពួកនេះថាបងស្អាតដូចគ្នាភ្លឺបាទពុកម៉ែបងប្អូនមើលបាទមើលថ្លៃវា60រៀលថ្លៃអីពាក់ស្នូ20រៀលហ្នឹងមិនចឹងបងប្អូនយកលក់បាន40រៀលទៅវិញហើយខ្ញុំបាន20រៀលឲ្យជាង3 10ទៅខ្ញុំបាន2រៀលដែរមិនចឹងបើយើងដាក់លក់បាទអានេះដូចគ្នាដែរ60រៀលពុកម៉ែបងប្អូនមើលស្អាតនេះ60រៀលណាហើយឈ្នួល20រៀលដូចគ្នាណាពុកម៉ែបងប្អូនអត់លុយទិញអាហ្នឹងពាក់ទៅពីណាទៅឆែកបងឯងដឹងពីណាទៅកាន់ដៃបងឯងមើលបងឯងមើលមើល100%បាទសុទ្ធមកស្អាត100%សុទ្ធបាទនេះច្បាក់នេះបងពុកម៉ែបងប្អូនមើលមើលនេះឃើញទេឃើញចេះស្អាតលឹកលឹកមកនិយាយទៅអានេះវាប្រភេទពួកមាសអ៊ីតាលីពុកម៉ែបងប្អូនវាមានន័យត្រូវខ្មៅមានន័យត្រូវខ្លាចក្អែលអានេះបងបងទឹកបងបងដូចគេហៅសាច់ផ្អែមក៏ពាក់បានដែរអត់បញ្ហាបងសាច់ផ្អែមចង់ឲ្យឲ្យផ្អែមវាលាបស្ករទៀតនេះនៅតែភ្លឺចឹងលាងទឹកភ្លឺលាងទឹកភ្លឺមកលាងទឹកភ្លឺពុកម៉ែបងប្អូនលាងទឹកភ្លឺព្រោះមូលហេតុលាងទឹកភ្លឺអានេះវាអត់ដូចគ្រឿងធាតុយើងទេបាទគ្រឿងធាតុយើងកាលណាត្រូវជូរភ្លឺត្រូវជូរភ្លឺពេលកាលណាត្រូវផ្អែមស្អាតបាទនេះអត់ទេចង់ឲ្យឲ្យផ្អែមឲ្យផ្អែមទៀតពុកម៉ែបងប្អូនពាក់ចង់ពាក់ដល់អស់ចិត្តអស់ចង់យកមកលក់វិញអត់បញ្ហាអានេះល្អមែនទែនហ្មងសាច់វាភ្លឺរហូតពុកម៉ែបងប្អូនស្អាតណាចឹងនិយាយហើយអានេះក្រូមេអត់កើតទេកុំពាក់យូរឆ្នាំ3 4 5ឆ្នាំមើលទៅរៀងចង់ទៅក្រូមេចង់អីអត់ក្រូមេអត់កើតទេនេះនិយាយគ្នាហើយណាត្រូវស្គាល់វាអានេះអ៊ីតាលីបាទគេហៅមេអ៊ីតាលីបងប្អូនបាទចឹងចង់បានឆាតមកខាងកើតប្រទេសយើងហ្នឹងនេះបើមើលផ្ទាល់មកពេញទូឯវ៉ាន់តិចទៀតដាក់មកទៀតហើយបាទអញ្ចឹងឯវ៉ាន់ថ្មីខ្ញុំប្រាប់ពុកម៉ែបងប្អូននៅខេត្តក៏ដាក់បានដែរផ្ញើបានដែរពុកម៉ែបងប្អូនអើយ60រៀលទេនេះខាតឈ្នួលបាញ់លុយឲ្យវិញណាមកផ្ទាល់ក៏បានដែរបើស្រឡាញ់មកមកខាងកើតសាបៃទាបាទសម្រាប់មេអ៊ីតាលីពុកម៉ែបងប្អូនហើយបើនិយាយទៅអានេះបងលក់បានដែរចូលរួមតែ20រៀលហើយមួយខែបងតែ10រៀល10រៀល4 5ខែដាច់ដាច់យកសបុតហ្នឹងមកលក់វិញលុយបងប្រហែលសល់យកទៅវិញបាទសម្រាប់ពុកម៉ែបងប្អូនខ្វះខាតលុយចង់បានគ្រឿងលម្អមកមកយើងនៅខាងកើតសាបៃទាថាមានអីបងមកដល់មកដល់តែសាបៃទាពួកខាងកើតតិចឃើញផ្លាកតារាលោកគ្រឿងអលង្ការហើយនឹងតារាពេញចិត្តថតរូបនៅនឹងមួយគ្នាបាទពូជបោគាត់បាទហើយចេះពុកម៉ែបងប្អូនអាហ្នឹងសម្រាប់ពុកពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ពេញចិត្តគ្រឿងអានេះចង់ផ្សព្វផ្សាយពីនាឡិកាតិចនាឡិកាពុនលួចចេញពុកម៉ែបងប្អូននេះយកមក30ដើមឥឡូវនៅសល់តែប្រហែលដើមហ្នឹងលួចចេញពុកម៉ែបងប្អូនចង់ស្វែងរកម្ចាស់បងប្អូនណាចេះពាក់នាឡិកាខ្លះស្រឡាញ់នាឡិកាអត់ពុកម៉ែបងប្អូនបងបងណាក៏ស្រឡាញ់នាឡិកាណាស្រឡាញ់នាឡិកាមកលក់ទូឲ្យកាថ្មីចេះពុកម៉ែបងប្អូននេះនៅនៅថងអត់ទាន់ហៃណានៅថងថងវានៅហ្នឹងហ្មងថ្មីកាលមិនលក់បាន50មួយខ្សែឥឡូវពុកម៉ែបងប្អូននេះសុំតែ5 10រៀលទេនេះអត់ដល់ដើមវិញខាត់ជាងពាក់កណ្ដាលណានេះអាធ្វើបានលក់តែ5 10ទេពុកម៉ែបងប្អូនបងស្រីស្រីស្រឡាញ់មកឆាតយកមកលក់ខាតទេណានាឡិកាពុកម៉ែបងប្អូននេះមើលហើយបងបងស្រីស្រីចេះពាក់ខ្ញុំជឿជាក់តែគាត់ចូលចិត្តស្រឡាញ់នាឡិកាឆាតមកបង5 10រៀលទេមុនយកមកច្រើនឥឡូវលក់អត់សូវដាច់ដោយសារអត់លុយអត់កាក់គ្រប់គ្នាខ្ញុំក៏លក់អត់សូវដាច់ដែរអញ្ចឹងមានតែពុកម៉ែបងប្អូនស្រឡាញ់ជួយទិញមួយមកនេះ15ដុល្លារពុកម៉ែបងប្អូនណាមានតាមជំរឿបងស្រឡាញ់មួយណាយកមួយនឹងទៅណាអញ្ចឹងឆាតមកបង15ដុល្លារហើយគុណភាពវាល្អពុកម៉ែបងប្អូនអត់ជាទឹកចូលម៉ាស៊ីនទេណាបាទអត់ជាទឹកចូលម៉ាស៊ីនទេព្រោះបងបងដែលគាត់ធ្លាប់ទិញយកទៅប្រើគាត់ប្រាប់ហើយគុណភាពល្អណាលាក់ចូលទឹកអី1ម៉ោង2ម៉ោង3ម៉ោងអីអត់ជ្រាបទឹកទេបាទហើយស្អាតមែនទែនគុណភាពវាក៏ល្អដែរបាទតាមសិទ្ធិត្បូងសុទ្ធមកពុកម៉ែបងប្អូនត្បូងចូលណៃយើងមើលភ្លឺជ្រេញមកពុកម៉ែបងប្អូនណាភ្លឺជ្រេញបាទអញ្ចឹងនៅសល់ប៉ុណ្្នឹងពុកម៉ែបងប្អូនណា15ដុល្លារបើស្រឡាញ់ជួយយកមួយមកមកទិញតក៏បានដែរបងមកដល់សួរនេះការមុន15ខ្សែបងបងលក់ឲ្យខ្ញុំ5 10រៀលតែលោកពេលមកអត់បានប្រាប់រឿង5 10រៀលខ្ញុំកាត់ទៅ50រៀលទៅ60អីចឹងទៅអញ្ចឹងណាហើយបើអាចថាលើគោលបំណងថាមកទិញការហើយថត screen មួយមកបើដល់បើខ្ញុំមើលថានេះពូថ្ងៃមុន live ប្រាប់ថា15ដុល្លារចែកមួយឥឡូវបងបងបើតែមើលទៅខ្ញុំលុបជូនអត់ចំណេញទេណាអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់អត់អ្នកការបើស្រឡាញ់ឆាតមកក៏បានបើទិញតក៏បានអញ្ចឹងខាងណារ៉ាលក់គ្រឿងអលង្ការមានតែប៉ុណ្្នឹងឯងហ្នឹង bye bye បងបងសុខសប្បាយអរគ្នាណាជួបគ្នានៅពេលថ្ងៃទៅមុខទៀត OK bye bye. Mud and Kern music 5 minutes.